្របីចំនួន6ក្បាលត្រូវបានរន្ទះបាញ់ងាប់បន្ទាប់ពីម្ចាស់បានលែងឲ្យស៊ីស្មៅនៅពេលដែលមានភ្លៀងធ្លាក់សហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00លែងក្របីឲ្យស៊ីស្មៅនៅពេលដែលមានភ្លៀងលាយឡំដោយខ្យល់ត្រូវបានរន្ទះបាញ់ងាប់ចំនួន6ក្បាលកាលពីល្ងាចថ្ងៃទី11ខែកញ្ញាឆ្នាំ2024នៅភូមិរពាក់ឃុំឈ្នួលមានជ័យស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យលោកវរៈសនីអាចទេប្រដ្ឋាអធិការនគរបាលស្រុកប្រណិតព្រះបានប្រាប់ថាម្ចាស់ក្របីខាងលើម្នាក់ឈ្មោះសែមវែងភេទប្រុសអាយុ45ឆ្នាំនិងម្នាក់ទៀតឈ្មោះម៉ៅប៉ភេទប្រុសអាយុ52ឆ្នាំម្ចាស់ក្របីខាងលើរស់នៅភូមិឃុំកើតហេតុខាងលើបានលែងក្របីឲ្យស៊ីស្មៅក្បែរភូមិជាប់ផ្លូវនៅពេលដែលមានភ្លៀងធ្លាក់និងលេឡំដោយខ្យល់កន្ត្រាក់ត្រូវបានរន្ទះបាញ់ងាប់ចំនួន6ក្បាលក្បែរផ្លូវក្រំលប់ឈើលោកបានបញ្ជាក់ថាក្រោយទទួលបានព័ត៌មានខាងលើភ្លៀងកម្លាំងប៉ុស្តិ៍នគរបាលឃុំឈ្នួលមានជ័យរួមជាមួយអាជ្ញាធរឃុំចុះទៅពិនិត្យឃើញថាក្របីចំនួន6ក្បាលត្រូវបានរន្ទះបាញ់ងាប់ហើយម្ចាស់បានដឹកទៅផ្ទះកាប់សាច់លក់ឬលក់ឲ្យឈ្មួញទិញយកទៅកាប់សាច់លក់លោកវរៈស្នៃឯកទេប្រដ្ឋាបានណែនាំដល់ប្រជាពលរដ្ឋនៅពេលមានភ្លៀងផ្គរត្រូវមានការប្រុងប្រយ័ត្នត្រូវរកផ្ទះជ្រកឲ្យបានត្រឹមត្រូវការពារបាតុភូតរន្ទះកើតឡើងជាក់ស្ដែងដោយករណីក្របីលែងឲ្យស៊ីស្មៅត្រូវរន្ទះបាញ់ងាប់ចំនួន6ក្បាលនៅកន្លែងតែម្ដងម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក